ชีวิตคือการต่อสู้ต่อสู้ជាមួយអ្វីឬជាមួយអ្នកណាអ្នកខ្លះថាការត่อสู้ជាមួយការងាររកស៊ីខ្លះថាត่อสู้យកឈ្នះអ្នកនេះអ្នកនោះអ្នកខ្លះសំដងឃើញមេឃដីអាកាសធាតុក្រាស់ត្រជាក់ជាដើមជាគូត่อสู้ខ្លះត่อสู้ក្នុងការសិក្សាស្រាវជ្រាវឡាក្នុងព្រះគាថាធម្មបទសហសវៈប្ររោព្រះនាងគុណដាលកេសីធិរៈព្រះសាសនាទ្រង់ត្រាស់ថាយោសហសង្ឃសហសេនៈសង្គាមេមានុសេជិនេឯកញ្ចៈចៃយមេតានាំងសវេសង្គាមជតនោបុគ្គលណាឈ្នះមនុស្សមួយលាននាក់ក្នុងសមរភូមិបុគ្គលនោះមិនឈ្មោះថាជាអ្នកឈ្នះដ៏ប្រសើរក្នុងសង្គ្រាមឡើយចំណែកបុគ្គលណាឈ្នះខ្លួនឯងម្នាក់បានបុគ្គលនោះឈ្មោះថាជាអ្នកឈ្នះដ៏ប្រសើរបំផុតនៅក្នុងសមរភូមិ